នេះចាជីវិតខ្លាចសោអាសោក៏មកកំព្រីទាំងបីមាតាបីតាលាចាលោកផុតផានដីបនសល់នៅទុកសោកូនប្រស្រីចោចាចុំគ្រូសាវីតាវេរីឲ្យខ្ញុំចំបាយខ្ញុំសំលើផាត់ត្រេកអសោះប្រសធរៀបចាត់ចៃម៉ាក់ប៉ាសិល្បៈជ្រុំច្រែងពួកកូនលែងខ្វាំងអ្នកកំដមានតែមរៀមដៃទៀងធ្វើជូនទៅពុកម៉ែមានចិត្តមនុស្សធម៌កូនខំរៀនសូត្រសងលោកវិញនឹងជួយនឹងសំនាងល្អចង់បបរួសកសានអើមានតែមរៀមដៃទាំងធ្វើជូនទៅបបម៉ែមានចិត្តមនុស្សធម៌កូនខំរៀនសូត្រសងលោកវិញនឹងជួនពសូមឲ្យលោកជួបនឹងសំណ